សេចក្តីរាយការណ៍បានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសអាមេរិកនិងរដ្ឋមន្ត្រីការបរទេសចិនបានចាប់ផ្តើមកិច្ចពិភាក្សាទៅមុខផ្ទាល់យ៉ាងកម្រជាមួយគ្នានៅឯប្រទេសសិង្ហបុរីដើម្បីអាចជួយទប់ស្កាត់កុំឲ្យវិវាទជុំវិញបញ្ហាកោះតៃវ៉ាន់និងបញ្ហាក្តៅដទៃទៀតរីករាលដាលហួសពីការគ្រប់គ្រងបាននៅថ្ងៃសុក្រនេះរដ្ឋមន្ត្រីការបរទេសអាមេរិកនិងចិនបានបើកកិច្ចពិភាក្សាទល់មុខផ្ទាល់យ៉ាងកម្រជាមួយគ្នានៅឯប្រទេសសិង្ហបុរីខណៈដែលជំនួបនេះបំរើជាក្តីសង្ឃឹមមួយសម្រាប់កិច្ចសន្ទនានយោបាយបន្តទៀតរវាងប្រទេសមហាអំណាចទាំងពីរដែលអាចជួយទប់ស្កាត់កុំឲ្យវិវាទជុំវិញនឹងបញ្ហាកោះតៃវ៉ាន់និងបញ្ហាក្តៅដទៃទៀតរីករាលដាលហួសពីការគ្រប់គ្រងបាត់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃសុក្រទី31ខែឧសភាឆ្នាំ2024ជំនួបរវាងប្រមុខការពារជាតិអាមេរិកលោកលយអូស្ទីននិងប្រមុខការពារជាតិចិនលោកដួងជុននៅក្រៅព្រឹត្តិការណ៍វេទិកាសន្តិសុខអន្តរជាតិគឺជាកិច្ចពិភាក្សាទល់មុខផ្ទាល់លើកដំបូងដែលមានលក្ខណៈជាក់លាក់រវាងរដ្ឋមន្ត្រីការពារជាតិនៃប្រទេសទាំងពីរបើគិតនៅក្នុងរយៈពេល18ខែមកនេះក្រុមមន្ត្រីនិងប្រមុខការពារជាតិមកពីគ្រប់ទិសទីជុំវិញពិភពលោកកំពុងចូលរួមសន្និសីទប្រចាំឆ្នាំខាងលើដែលនៅក្នុងឆ្នាំនេះដែរធ្វើឡើងបន្ទាប់ពីប្រទេសចិនទើបតែធ្វើសម្ពយុទ្ធយោធានៅជុំវិញនឹងកោះតៃវ៉ាន់ដើម្បីប្រមានដែនកោះដែលមានអាមេរិកជាខ្នងបង្អែកនេះក្រោយការស្បាត់ចូលកាន់តំណែងនៃមេដឹកនាំតៃវ៉ាន់ថ្មីគឺលោកឡៃឈិងទីលោកឡៃត្រូវចិនចាត់ទុកថាគឺជាបុគ្គលចាំបំផៃរដ្ឋដ៏គ្រោះថ្នាក់ម្នាក់ក៏មានចាប់ផងដែរថាចិនបានលុបចោលរាល់ការតាក់ទងផ្នែកយោធាជាមួយសហរដ្ឋអាមេរិកកាលពីឆ្នាំ2022ដើម្បីជាការឆ្លើយតបចំពោះទស្សនកិច្ចរបស់លោកស្រី Nancy Pelosi ដែលកាលនោះគឺនៅកាន់តំណែងជាប្រធានសភាតំណាងរាស្ត្រអាមេរិកមកកាន់កោះតៃវ៉ាន់ភាពតានតឹងរវាងទីក្រុង Washington និងទីក្រុងប៉េកាំងត្រូវបានដុតឲ្យឡើងកម្ដៅថែមទៀតកំឡុងឆ្នាំ2023ដោយសារតែបញ្ហាផ្សេងៗរួមមានទាំងករណីបាឡុងដែលអាមេរិកចោទថាគឺជាបាឡុងស៊ើបការរបស់ចិនព្រមទាំងជំនួបរវាងលោកស្រីស្តៃអ៊ីងវិនដែលនៅពេលនោះនៅជាមេដឹកនាំតៃវ៉ាន់និងលោក Kevin McCarthy ដែលជាប្រធានសភាតំណាងរាស្ត្រអាមេរិកបន្តពីលោកស្រី Pelosi ព្រមទាំងការផ្ដល់ជំនួយយោធារបស់សហរដ្ឋអាមេរិកសម្រាប់តៃវ៉ាន់យ៉ាងណាក្ដីភាគីទាំងពីរបានយល់ស្របគ្នាក្រោយជំនួបកំពូលរវាងប្រធានាធិបតីអាមេរិកលោកโจไบเดนនិងប្រធានាធិបតីចិនលោកស៊ីជីនពីងកាលពីឆ្នាំមុនថានឹងចាប់ផ្ដើមកិច្ចពិភាក្សាយោធាកម្រិតខ្ពស់ឡើងវិញ។